បាទជាបឋមសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលកំពុងបានទស្សនាវីដេអូរបស់ខ្ញុំបាទក្រោយពេលយើងបែកគ្នាមួយរយៈបាទដោយមានការងារមួយមាន ចំណោទជាលក្ខណៈពិសេសបាទចំណោទជាលក្ខណៈពិសេសនេះមានន័យថាខ្ញុំសម្លឹងមើលឃើញគឺបងប្អូនជាសាសនាសិស្សបាទពិសេសបងប្អូនដែលកំពុងសិក្សានៅថ្នាក់ទី 5 ទី 6 បាទនិយាយរួមគឺនៅក្នុងផ្នែកបឋមសិក្សាតែម្ដងគឺគាត់តែងតែគណនាខុសបាទគណនាខុសបាទមិនថាតែបងប្អូនជាសាសនាសិស្សទេបាទពេលខ្លះយើងជាអ្នកព្យាបាលហ្នឹងក៏ ដោយសារយើងអាចបានគិតដល់ចំណុចហ្នឹងទៅធ្វើការជួយបញ្យល់ទៅលើកូនៗរបស់យើងឬក៏ការដោះស្រាយរបស់យើងហ្នឹងគឺមានកំហុសផងដែរបាទអញ្ចឹងកុំឲ្យខាតពេលវេលាសូមរីលីសម្ដាប់ដូចតទៅបាទនៅទីនេះគឺយើងមានចំណោទទី 1 បាទដោយសារខ្ញុំលើកយកមកចំនួន 2 ចំណោទទៅក្នុងវីដេអូនេះបាទ 1 ឪពុកមានប្រាក់ 10000 រៀលចែកឲ្យកូន 2 នាក់ ដោយកូនទី 1 បាន 500 រៀលលើសកូនទី 2 រោគប្រាក់ដែលកូនម្នាក់ៗទទួលបានបាទនេះគឺជាលក្ខណៈចំណោទនេះប្រធានចំណោទនេះគឺខ្លីហើយយើងអានទៅហាក់ដូចជាងាយប៉ុន្តែពេលខ្លះការដោះស្រាយរបស់បងប្អូនដែលជាសាសនាសិស្សឬក៏បាទប្រិយមិត្តបាទពេលខ្លះគឺមានកំហុសបាទអញ្ចឹងដើម្បីជា ជាពន្លឺមួយក្នុងការជួយបញ្យល់ទៅដល់កូនៗរបស់យើងក៏ដូចជាកូនក្មួយយើងដែលកំពុងសិក្សាឬក៏កំពុងជួបចំណោទលក្ខណៈបែបនេះសូមធ្វើការដោះស្រាយតាមរបៀបនេះបាទយើងមុននឹងឈានចូលដល់ការដោះស្រាយហ្នឹងសូមយើងអានប្រធាននិប័ណ្ណយល់បន្តិចសិនបាទអញ្ចឹងប្រាក់ដែលឪពុកនឹងមានគឺ 10000 រៀល ហើយកូនទី 1 គឺបាន 500 រៀលលើសកូនទី 2 លោកកូនទី 2 បាទលោកពុកអ្នកម្ដាយយើងសង្កេតមើលទាំងអស់គ្នាបាទអញ្ចឹងទី 1 គឺយើងត្រូវទៅរកប្រាក់កូនទី 2 ដែលទទួលបានតើកូនទី 2 ទទួលបានបានអញ្ចឹងប្រាក់ទាំងអស់មាន 10000 រៀលណាអញ្ចឹង យើង ដក 500 រៀល ចេញ ដក 500 រៀល ចេញ ដើម្បីទុកឲ្យកូនទី 1 អញ្ចឹងពេលដកទៅវានៅសល់ 9500 រៀលហើយបានយើងយកមកចែកជា 2 ស្មើនឹង 4750 រៀល អញ្ចឹងនេះគឺជាប្រាក់ដែលកូនទី 2 ទទួលបានបន្ទាប់មកយើងរកប្រាក់កូនទី 1 ប្រាក់កូនទី 1 គឺវាលើសកូនទី 2 នឹង 500 រៀល អញ្ចឹងមានន័យថាយើងយកបោះប្រាក់កូនទី 2 4750 រៀល អញ្ចឹងបូកថែម 500 រៀល ដែលឪពុកបានដកចេញទុកឲ្យកូនទី 2 ហ្នឹងអញ្ចឹងវាស្មើនឹង 5250 រៀល បាទអញ្ចឹងចម្លើយកូនទី 1 ទទួលបាន ប្រាក់ 5250 រៀល ហើយកូនទី 2 ទទួលបាន ប្រាក់ 4750 រៀល បាទចំណុចនេះគឺមានយើងកន្លែងគិតបន្តិច ទី 1 តើការដោះស្រាយរបស់យើងត្រឹមត្រូវដែរឬទេ យើងយកមកបូកបញ្ចូលមក 5250 បូកនឹង 4750 អញ្ចឹងវាស្មើនឹង 10000 រៀលគាត់បាទជាការត្រឹមត្រូវទី 2 តើកូនទី 1 បានលើសកូនទី 2 500 មែនអត់អញ្ចឹងយើងមើល 4750 មកដល់ 5250 គឺវាលើស 500 មែនបាទអញ្ចឹងបានច្រើនជាង 500 មែនការដោះស្រាយមួយទៀតដែលធ្វើឡើងចេញចម្លើយបែបហ្នឹងដែរប៉ុន្តែដោយវិធីឆ្កាំឆ្គងឬក៏យើងនិយាយថាវារៀងឆ្គងបន្តិចដោយសារការអនុវត្តក្នុងជីវភាពរស់នៅជាក់ស្ដែងគឺធ្វើកើតគាត់ធ្វើអញ្ចេះវិញឧមាថាដំណាក់កាលទី 1 គាត់រក ប្រាក់កូនទី 1 ទទួលបាន គាត់យក 10000 នេះបូកថែម 500 10000 បូកថែម 500 ហើយចែកជា 2 អញ្ចឹងវាស្មើនឹង 5250 ដល់ពេលរកប្រាក់កូនទី 2 គាត់យក 5250 ដក 500 ចោលអញ្ចឹងនៅសល់ 4750 ចម្លើយចេញមកគឺដូចគ្នាអ្វីដែលយើងត្រូវគិតគឺកន្លែងចំណុចថាឪពុកមានប្រាក់ 10000 រៀល បើយើងយក 10000 មកបូក 500 ហើយយកទៅចែកនឹង 2 ដើម្បីរកកូនទី 1 សួរថាតើគាត់មានលុយ 500 ពីណាមកបូក ក្នុងជីវភាពរស់នៅ យើងនិយាយជាក់ស្ដែងយើងនិយាយភាពជាក់ស្ដែងព្រោះគណិតជាគឺភាគច្រើនជាក់ស្ដែង បាទ ពាក់ កណ្ដាលរូបីអរូបីខ្លះទៅក៏ប៉ុន្តែគណិតជាគឺសឹងតែរូបី 95% បាទ 95% ទៅ 100% គឺគណិតជាគឺរូបីចុះបើគាត់មានលុយទៅ 10000 ណាហើយយើងដោះស្រាយយក 10000 បូកថែម 500 អញ្ចឹងគាត់ត្រូវដើរខ្ចីលុយគេ500យកបូកសិនដាក់សិនហើយបានចែកមែនអត់ទេណាអញ្ចឹងវិធីដោះស្រាយដែលត្រឹមត្រូវគឺត្រូវយក 10000 ដក 500 រៀលចោលអញ្ចឹងគាត់មានលុយតាគាត់មានលុយ 10000 អញ្ចឹងគាត់យក 500 ដាក់កប៉ៅផ្សេងទៅហើយគាត់យកអានេះសល់ 9500 គាត់ចែកជា2ដុំបាទយើងដាក់គាត់ចែកជា2ចំណែកចឹងទៅ5នេះកូនប្អូននេះកូនបងកូនទី1នេះយកប៉ុណ្ណេះកូនទី2យកម្ដុំនេះកូនទី1យកម្ដុំប៉ុណ្ណេះហើយគាត់ហូបពីកប៉ៅគាត់តែ500គាត់បានដកហ្នឹងមកដាក់ឲ្យកូនទី1ទៀតអញ្ចឹងនេះគឺជាវិធីដោះស្រាយដែលត្រឹមត្រូវណាហើយលោកគ្រូអ្នកគ្រូគាត់មិនអាចដកបន្ទុកបានទេពីព្រោះអីយើងដោះស្រាយដោយគោរពតាមគោលការណ៍ច្បាស់លាស់ហើយទោះបីគាត់លើកយកលក្ខណៈរូបបីមកនិយាយលក្ខណៈភាពជាក់ស្ដែងក្នុងជីវភាពរស់នៅក៏គាត់ធ្វើអញ្ចឹងទៅកើតណាអញ្ចឹងវាប្រះចាកពីការដើរនៅរបៀបទី2ដែលខ្ញុំនិយាយថាយក 10000 បូកថែម 500 ចែកជា2ពីព្រោះអីនៅក្នុងជីវភាពរស់នៅជាក់ស្ដែងគាត់អាចមានសំណួរណាគ្រូខ្លះគាត់ចាប់អារម្មណ៍ទេគាត់ថាចេញមកចម្លើយត្រូវដូចគ្នាគាត់ឲ្យបន្ទូប៉ុន្តែបើយើងគិតភាពពិតនៅក្នុងជីវភាពរស់នៅគាត់មានលុយតែ 10000 ណាអញ្ចឹងពេលការដោះស្រាយរបស់យើង 10000 បូកថែម 500 បានចែកជា2អញ្ចឹងគាត់ត្រូវតែដើររលុយ 500 មកបូកទៀតសិនហើយចាំយកទៅចែកអញ្ចឹងលក្ខណៈនេះគឺឆ្កងណាគេអាចដកបន្ទុកបើសិនជាការលក្ខណៈជាប្រឡងសិស្សបកាយស្អីអញ្ចឹងទៅគឺគេដកបន្ទុកឲ្យនៅរបៀបឆ្លើយបែបនេះបាទអរគុណតោះកុំឲ្យខាត់ពេកចូលទៅចំណោទទី2បាទចំណោទទី2ឈើ3កំណាត់ដាក់បន្តគ្នាមានប្រវែង120ម៉ែត្រគេដឹងថាឈើទី1វែងជាងឈើទី2 7ម៉ែត្រហើយឈើទី3ខ្លីជាងឈើទី2 4ម៉ែត្ររកប្រវែងកំណាត់ឈើនីមួយនីមួយបាទយើងមកមើលរូបភាពតាងទាំងអស់គ្នាបាទលេខ1នេះគឺតំណាងឲ្យឈើប្រវែងឈើទី1បាទឈើទី1គឺប្រវែងហ្នឹងហើយនេះគឺឈើទី2បាទឈើទី2បាទខ្លីជាងឈើទី1បាទត្រូវទេព្រោះអីគេប្រាប់ថាឈើទី1វែងជាងឈើទី2 7ម៉ែត្រអញ្ចឹងមានន័យថាឈើទី2គឺខ្លីជាងឈើទី1បាទហើយនេះឈើទី3បាទឈើទី3ខ្លីជាងឈើទី2 4ម៉ែត្របាទយើងមើលប្រវែងឈើទាំងអស់យើងដាក់សរុបគ្នាគឺ120ម៉ែត្របានន័យថានេះឈើទី1បូកប្រវែងឈើទី2បូកប្រវែងឈើទី3គឺស្មើនឹង120ម៉ែត្រហើយឈើទី1នេះគឺវែងជាងឈើទី2 7ម៉ែត្រនេះវែងជាង7ម៉ែត្រហើយឈើទី3បាទឈើទី3ខ្លីជាងឈើទី2នេះខ្លីជាងប្រវែងនៃខ្លីជាងគឺ4ម៉ែត្របាទក្រោយពេលយើងមើលរូបភាពតាំងយើងអាចឈានទៅដល់ការដោះស្រាយបានអញ្ចឹងកំណាត់ឈើដែលយើងអាចរកឃើញមុនគេគឺមានតែកំណាត់ឈើទី3ទេព្រោះយើងអាចយកប្រវែងឈើទាំងអស់ដកប្រវែងឈើទី1វែងជាងដកប្រវែងឈើទី2ដែលវែងជាងដកប្រវែងឈើទី1នេះឈើទី1មាន2កំណាត់ណាមាន2បានន័យថានេះនៅកន្លែងនេះអញ្ចឹងប្រវែងពីនេះម្ដងនេះក៏ត្រូវដកចេញឯនេះវែងនេះដកចេញដកវែងនេះចេញដកវែងនេះចេញប៉ុន្តែយើងកុំភ្លេចឯគិតណាឈើទី1ហ្នឹងក៏ត្រូវដកវែងនេះចេញដែរពេលដកចេញទៅកំណាត់ឈើទាំង3នេះនឹងប្រវែងស្មើគ្នាអញ្ចឹងយើងចែកជា3នេះឃើញប្រវែងកំណាត់ឈើទី3ហើយបន្ទាប់មកបូកថែម4ម៉ែត្រមកគឺកំណាត់ឈើទី2យកកំណាត់ឈើទី2បូកថែម7ម៉ែត្រទៅឃើញកំណាត់ឈើទី1ណានេះគឺជារបៀបនៃការដោះស្រាយបាទចំណែកដំណាក់កាលទី1គឺយើងរកប្រវែងឈើទី3នេះប្រវែងឈើទី3ដូចយើងនិយាយខាងមិញអញ្ចឹងរូបភាពមិញអញ្ចឹងគឺយើងយក120ដកចេញ7ម៉ែត្របាទដក7ម៉ែត្រនេះចេញហើយដក4ម៉ែត្របាទដក4ម៉ែត្រដល់ឈើទី2ហ្នឹងដក4ម៉ែត្រមួយទៀតបោះឈើទី1ណាបន្ទាប់មកយើងយកចម្លើយដែលនៅសល់ដែលបានហ្នឹងនៅសល់ប៉ុន្មានហ្នឹងយើងចែកជា3អញ្ចឹងឃើញ35ម៉ែត្របន្ទាប់មកយើងទៅរកប្រវែងឈើទី2បាទឈើទី2គឺវាវែងជាងឈើទី3ហ្នឹង4ម៉ែត្រអញ្ចឹងយើងគ្រាន់តែយកចម្លើយរបស់ឈើទី3បូកថែម4ម៉ែត្រទៅឃើញឈើទី239ម៉ែត្ររកប្រវែងឈើទី1បាទអញ្ចឹងឈើទី1វែងជាងឈើទី2 7ម៉ែត្រអញ្ចឹងយើងគ្រាន់តែយកចម្លើយរបស់ឈើទី2ទៅបូកថែមនឹង7ម៉ែត្រគឺឃើញប្រវែងឈើទី 40.1 ម៉ែត្រ បាទ បន្ទាប់ ពី យើង រក អស់ ហើយ គឺ យើង ទៀង ទាត់ មើល ចម្លើយ យើង យក 35 + 39 + 46 តើ ស្មើ នឹង 120 ម៉ែត្រ ដែរ ឬ ទេ បាទ អញ្ចឹង យើង បូក ទៅ គឺ ស្មើ ពិត មែន បាទ គឺ ស្មើ នឹង 120 ម៉ែត្រ វិញ បាទ ហើយ យើង គិត ពី ប្រវែង នៃ ការ ខុស គ្នា គឺ ឈើ ទី 1 វែង ជាង ឈើ ទី 2 7 ម៉ែត្រ ហើយ ឈើ ទី 2 វែង ជាង ឈើ ទី 3 4 ម៉ែត្រ ឬ ក៏ យើង និយាយ ថា ឈើ ទី 3 ខ្លី ជាង ឈើ ទី 2 4 ម៉ែត្រ ណា ចម្លើយ ឈើ ទី 1 ប្រវែង 46 ម៉ែត្រ ឈើ ទី 2 ប្រវែង 39 ម៉ែត្រ និង ឈើ ទី 3 ប្រវែង 35 ម៉ែត្រ បាទ ចំណោទ 2 នេះ គឺជា ចំណោទ ដែល ភាគ ច្រើន សិស្ស មួយ ចំនួន គាត់ គេ ហៅ ថា មើល ស្រាល ទៅ លើ ប្រធាន ចំណោទ ហើយ ដល់ ពេល ការ ដោះ ស្រាយ គឺ តែង តែ មាន កំហុស សឹង ទៅ 80% បាទ ដោយ សារ គិត អត់ ដឹក ដល់ របស់ ពួក គាត់ បាទ សម្រាប់ ចំណោទ ពិសេស ដែល ខ្ញុំ បាទ បាន លើក យក មក បង្ហាញ ក្នុង វីដេអូ នេះ សន្មត ថា ដល់ ទី បញ្ចប់ បាទ សូម អរគុណ សម្រាប់ ការ ទស្សនា និង កុំភ្លេច ជួយ ចុច Subscribe ផង ដើម្បី ទទួល បាន វីដេអូ បន្ត ទៀត បាទ សម្រាប់ នៅ ពេល នេះ ខ្ញុំ បាទ សធា សូម ជម្រាប លា